ខ្ញុំណាស់គ្រាន់តែលើកយកផ្នែកខាងមិនល្អណាខ្លះដែលនៅក្នុងព្រះកថាហ្នឹងបានសម្ដែងចឹងគណាហ្នឹងឯងគឺថាពុទ្ធិបទានកាលដែលឲ្យសម្រាប់ដោយអបទានដែលជាចំណែកកុសលហើយណាដើម្បីនឹងសម្ដែងនៅពុទ្ធិបទាននោះនោះឯងឲ្យពិសដាទៅទៀតដោយអំណាចនៃអបទានដែលជាចំណែកអកុសលខ្លះណាទៅបានតាំងនៅចំណុចនៃបញ្ហាទៀតមានច្រើនដែរទី1ទីការដែលព្រះអង្គធ្វើទុក្ករកិរិយាយូរហ្នឹងមកពីហេតុអីផ្នែកខាងបាបកម្មដែលព្រះអង្គបំពេញមកណានឹងក៏ជាចំណុចល្អមួយដែរដែលយើងស្ដាប់សិក្សាអញ្ចឹងទៅនៅពេលដែលយើងមានអកុសលវិបាកណាមានឧបទ្ទវហេតុមានពាក្យសម្ដីចោទប្រកាន់ឬក៏មានជំងឺរោគគាអីនឹងយ៉ាងណាទៅយើងមិនទោមនស្សដល់ចិត្តសន្តានទេព្រោះយើងនឹកថាអកុសលវិបាកហ្នឹងសូម្បីតែព្រះពុទ្ធអង្គក៏ទ្រង់មានទៅហើយហ្នឹងឯងហើយសម្រាប់អ្នកដែលយល់គុណព្រះពុទ្ធណាបានរត់ទៅច្រើនរត់ទៅល្អណាពីព្រោះអ្នកដែលអត់បានជ្រាបគុណព្រះពុទ្ធវាសម្គាល់តែខ្លួនឯងចិត្តជាក្រំបើអញ្ចឹងទៅណាហ្នឹងឯងប៉ុន្តែដល់ទៅពុទ្ធបរិស័ទយើងដែលបានជ្រួតជ្រាបនៅគុណព្រះសម្មាសម្ពុទ្ធច្រើនទៅច្រើនទៅទៅគឺរហូតដល់ទៅអស្ចារ្យក្រៃលែងក្នុងចិត្តដល់អញ្ចឹងព្រះអង្គក៏ទ្រង់មាននៅអកុសលវិបាកហើយចាំបាច់និយាយថ្មីដែលយើងកបិចកបកអញ្ចឹងដល់អញ្ចឹងយើងមានសេចក្តីអត់ធន់ហើយក៏ព្រមទទួលនៅអកុសលវិបាកនោះណែព្រមទទួលនៃឯងដែលធ្វើឲ្យចិត្តរបស់យើងនឹងឯងមិនតោមនោះនៅពេលចិត្តស្លាប់អីអីអញ្ចឹងមិនតោមនោះគណៈទីព្រោះនឹងថាកុំឲ្យយើងអញ្ចឹងយ៉ាងម៉េចទៅតើយើងនឹងជាស្អីណាអាហ្នឹងហើយជាមើលព្រះពុទ្ធអង្គទាំងបរិស័ទទាំងទេវតាទាំងប្រអិនទាំងពុព្រំអីអីសម្បើមក្រៃលែងណាស់ពិខសង្ឃអីអីទាំងគឺសត្វតែសម្បូរទៅដោយរិទ្ធកណាហើយគោរពបូជាត្រូវការដើម្បីណាយាងព្រះពុទ្ធអង្គនឹងគង់នៅអស់កាលយូរអីអីតទៅគាត់ក៏ប៉ុន្តែហ្នឹងឯងអកុសលវិបាករបស់ព្រះអង្គនឹងក៏មានអញ្ចឹងកម្លាំងកម្មនឹងខ្លាំងក្រៃលែងអញ្ចឹងគណាយើងសិក្សាក្នុងសាសនានេះយើងបានយល់ដឹងពីកម្លាំងកម្មនឹងដល់ក្រៃលែងហើយណាព្រមជាមួយគ្នានឹងការដែលបានអប់រំចម្រើនទត្តថាគឺបានដឹងអកុសលវិបាកដែលប្រព្រឹត្តទៅនឹងឯងក៏គឺកម្មជ្ជរូបហើយនឹងវិបាកខណ្ឌនឹងឯងប្រព្រឹត្តទៅតាមកម្មជាបច្ច័យនឹងគណាព្រោះណាដែលប្រព្រឹត្តទៅជាផលវិបាកជីវិតនឹងទាំងតាំងពីបដិសន្ធិមកជាវិបាករបស់កម្មបើអត់មានផលវិបាករបស់កម្មទេគឺជាតិអត់មានទេណា
នឹងឯងអត់មានជាតិអត់មានជាតិជារាមរណៈហើយសេចក្តីទុក្ខទាំងពួងក៏អត់ដែរហើយជាតិហ្នឹងគឺកិរិយាតាំងឡើងជាដំបូងហ្នឹងដែលសន្ធិហ្នឹងអាហ្នឹងផលវិបាករបស់កម្មទេតាណាដោយពាក្យដែលថាឧបបត្តិភពណាដែលចែកទៅជាកាមភពរូបភពអរូបភពឯកវោការភពចតវោការភពបញ្ចវោការភពសញ្ញាភពអសញ្ញាភពនេវសញ្ញានេសញ្ញាយតនៈភពណាហ្នឹងគឺឧបបត្តិភពហ្នឹងអង្គធัวគឺកម្មជារូបហើយនឹងលោកិយវិបាកទាំងក្នុងបដិសន្ធិកាលទាំងក្នុងបវត្តិកាលណាហ្នឹងអង្គធัวឧបបត្តិភពមានធัวអីក្រៅពីកម្មជារូបនិងវិបាករបស់កម្មហ្នឹងតាំងពីបដិសន្ធិមកនឹងឯងយើងសិក្សាទៅយើងជ្រាបដឹងហើយជាមួយគ្នានឹងសតិដ្ឋានបរិបត្តិអប់រំហ្នឹងហើយមានការពោលតូចណាតេតួងទៅនឹងនាងចិញ្ចាហើយការជេរអីអីរបស់អ្នកស្រុកតេតួងទៅនឹងរឿងនាងសុនតរីហើយការចោទប្រកាន់របស់ពួកនិក្រុនណាក្នុងរឿងនាងសុនតរីនឹងដែរហើយត្រូវថ្មប៉ះទុកក្នុងប្របាទព្រះអង្គនឹងរឿងទេវតតពមៀលថ្មហ្នឹងតើអកសលកម្មដែលព្រះអង្គបានធ្វើមកនឹងអ្វីចឹងទៅការសោយវេទនាទុក្ខវេទនាដែលកើតឡើងថ្មប៉ះទុកហ្នឹងផ្សេងហើយណាទុក្ខវេទនាដែរណាព្រះអង្គមានទុក្ខវេទនាណាដែលកើតពីថ្មប៉ះទុកហ្នឹងណាពុះពួងព្រះរហិតហ្នឹងចឹងមកពីអីចឹងទៅហើយមានរឿងកាទីដើម្បីឲ្យមកព្រិចមកអត់មែនមកឯងឯងទេអាហ្នឹងទៀតជារឿងអកុសលវិបាកមកផ្នែកដែរព្រះណាព្រោះព្រះអង្គធ្វើនៅអកុសលកម្មអីហើយរឿងដែលត្រូវតែពេទ្យជីវៈកោមារផតនឹងយោសត្រាមអាស្បែកខ្នងប្របាទនឹងជាបំកសលទេប៉ុន្តែអត្រង់អាកាត់នឹងក៏ជាណាអកសលវិបាកមួយដែរណាអកសលវិបាករបស់ព្រះអង្គហើយពេទ្យជីវៈកោមារផតគឺជាបំនេះទំពេញបំឃើញទេហើយទេវតតអានោះទោសអនន្តរិយកម្មអំពើដែលធ្វើព្រះអង្គទទួលអកុសលវិបាកហើយពេទ្យជីវៈកោមារភពយកកបិតមកព្យាបាលរបួសព្រះអង្គនឹងអាកាត់ស្បែកនឹងជាកុសលកម្មដល់ក្រៃលែងណាហ្នឹងហើយប៉ុន្តែចំពោះព្រះពុទ្ធអង្គនៅតែក្នុងការទទួលអកុសលវិបាកហ្នឹងហើយហើយការដែលព្រះអង្គទ្រង់អពាកបសិស័កហើយការដែលព្រះអង្គទ្រង់សោយបាយកក្រហមណាហើយព្រះអង្គណាមានការចុករោយខ្នងឃើញទេឃើញការដែលព្រះអង្គចុករោយខ្នងរឿយរឿយណាហើយនឹងការដែលព្រះអង្គធ្លាក់ព្រះរហិតណាទាំងអស់នេះគឺជាចំណែកនៃអកុសលកម្មណាការដែលព្រះអង្គទ្រង់សម្ដែងពោះព្រះអនន្តពី
ការដែលព្រះអង្គទ្រង់បានបំពេញអបទានផ្នែកខាងបណ្ដំអញ្ញលីថ្វាយបង្គំព្រះពុទ្ធថ្វាយបង្គំណាសัพพញ្ញត្តិញាណថ្វាយបង្គំព្រះសង្ឃអីអីទាំងអស់រហូតមកដល់ការកសាងប្រាសាទនឹងក្រៃលែងណាកណាហ្នឹងហើយរៀបរាប់មកអីអីទាំងអស់ហ្នឹងប៉ុណ្្នឹងរួចហើយប៉ុន្តែក្នុងព្រះអបិធានឹងបានលើកណាបញ្ជាក់អំពីពុទ្ធិកាកន្លែងផ្សេងទៀតយកមកដើម្បីបញ្ចូលបញ្ជាក់ឲ្យឃើញថាអបទានណាអបទានប្រែថាហេតុទៅណាករណៈនឹងឯងពុទ្ធិបទានបន្ថែមមកទៀតដែលជាចំណែកខាងអកុសលហ្នឹងណាចំណុចទី1គឺខ្លីៗទៅណាតែខ្លីក្រំតែបញ្ជាក់ជាគោលក្នុងការដែលព្រះអង្គបំពេញទុក្ករកិរិយានឹងឯងគឺមានបុព្វកម្មកាលពីសាសនានៃព្រះសម្មាសម្ពុទ្ធកសបៈនឹងឯងព្រះបរមពោធិសត្វនឹងជាព្រាហ្មណ៍មានុបឈ្មោះចោតបាលណាចោតតបាលៈហ្នឹងនឹងឯងកាលហ្នឹងមិនទាន់មានទីក្តីជ្រះថ្លានឹងព្រះអង្គទេប៉ុន្តែតាមភរិកាស្មូនឆ្នាំហ្នឹងចេះតែបបួលបួលមិនទៅមិនទៅទៅបបួលឲ្យទៅងូតទឹកទៅណាហ្នឹងហើយមើលបបួលឲ្យទៅកល់ព្រះអង្គអត់ទៅហើយទៅងូតទឹកទៅអញ្ចឹងយើងពិនិត្យមើលដែលមិនទាន់បានស្គាល់ដែលមិនទាន់បានដឹងព្រះអង្គហ្នឹងទេហើយមើលព្រះអង្គទ្រង់ពេញបុណ្យបារមីមកបួនដល់សង្ខៃមួយសែនកាប់គ្រប់ពេញអស់ហើយណាតែគេលេះដែលមិនទាន់បានលះហ្នឹងវានៅបាត់បាំងអញ្ចឹងហើយគេការស្មន់ឆ្នាំហ្នឹងជាព្រះអនាគាមេបុគ្គលហ្នឹងបបួលឲ្យទៅងូតទឹកហ្នឹងទៅក្បែរវត្តណាងូតរួចអញ្ចឹងទៅបបួលទៅថាព្រះអង្គនៅចិត្តនេះវត្តនៅចិត្តនេះឯងណាអត់ទៅទៀតដល់តែចាប់ទាញសក់ទៅហ្មងណាហើយបាននឹកឃើញណាកំឡាញ់អញហ្នឹងខ្លាំងខ្លាហ៊ានរហូតដល់ទៅទាញសក់ទៅនេះមិនដឹងជាថាវាអស់ចាបណ្ណាតែបំណងដែលត្រូវការនឹងក៏ព្រមទៅនឹងឯងចឹងនឹងឯងហ្នឹងរឿងរ៉ាវនៅក្នុងខេរិការសូត្រហ្នឹងប៉ុន្តែវាមានបញ្ហានេះដែលព្រះបរមពុរិស័ទហ្នឹងធ្លាប់បានពោលពាក្យហ្នឹងជំទាស់នឹងការត្រាស់ដឹងរបស់ព្រះអង្គនេះណាដែលក្នុងបាលីមានកក្នុងកាលនោះទថាគតបានជាព្រាហ្មណ៍ឈ្មោះចោតបាលៈបានពោលដល់ព្រះសម្មាសម្ពុទ្ធកសបៈថាការត្រាស់ដឹងរបស់សមណៈត្រងោលនឹងមានមកពីណាការត្រាស់ដឹងជារបស់ដែលគេបានដោយលំបាកណាព្រោះវិបាកនៃកម្មនោះទថាគតក៏បានធ្វើនៅទុក្ករកិរិយាអស់កាលដ៏វែងនៅនាអរុវេលារហូតដល់តែ6ឆ្នាំណាទើបបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធណាតថាគតមិនមែនបានសម្រេចនៅពោធិញ្ញាណដ៏គង់ខ្ពស់ហ្នឹងដោយផ្លូវនោះទេណាក៏ប៉ុន្តែមកពីយើងហ្នឹងត្រូវកម្មចាស់នឹងឯងហាមរារាំងទើបបានស្វែងរកទៅក្នុងផ្លូវខុសណាហ្នឹងឯងតថាគតមានបុណ្យនិងបាបបានអស់ហើយវាចាការក្តៅក្រហាយទាំងពួងមិនមានសេចក្តីសោក
មិនមានសេចក្តីចង្អៀតចង្អល់មិនមានអាសវៈនិងបរិនិព្វានអញ្ចឹងគឺព្រះអង្គបញ្ជាក់ឲ្យមិនមែនត្រាស់ដឹងដោយផ្លូវហ្នឹងទេប៉ុន្តែវាមានណាត្រូវកម្មចាស់ហ្នឹងវាមករារាំងធ្វើឲ្យនឹងរោគដោយផ្លូវខុសប៉ុណ្ណាហ្នឹងហើយហើយមួយទៀតទី2រឿងថាដែលមានការពោលចោតប្រកាន់រឿងនាងបដាចាអីអីហ្នឹងទេណាកណាហ្នឹងឯងការពោលហ្នឹងហ្នឹងបាបប្រកាន់អីរឿងនាងបដាចាហ្នឹងណាអត់ទោសនាងចិញ្ចានាងចិញ្ចាទៀតច្រឡំឆាដងឯងចិញ្ចានាងតាចាច្រឡំមាត់ណាអានេះពោលនៅពេលពោលហ្នឹងវាអត់មានសតិណាបោលដោយប្រាស់ចាសតិក៏តែឡែកតែគិតរឿងដែលត្រូវនិយាយផ្សេងទៀតហើយចាចានឹងដូចតែគ្នាហ្នឹងទៅបដាចាទៅណាមានចិញ្ចាមានអវិការទៀតព្រោះណាហ្នឹងហើយមានរឿងរ៉ាវច្រើនចឹងទៅបានសរុបមកក្នុងបលីហ្នឹងណាដោយហេតុនោះព្រះតែមានពភៈទៅព្រះអង្គទ្រង់ត្រាស់ថាអ្នកព្រះពុទ្ធព្រះអង្គទ្រង់គ្រប់សង្កត់នៅរបស់ទាំងពួងក្នុងបលីហ្នឹងណាដោយហេតុនោះព្រះតែមានពភៈទៅព្រះអង្គទ្រង់ត្រាស់ថាអ្នកព្រះពុទ្ធព្រះអង្គទ្រង់គ្រប់សង្កត់នៅរបស់ទាំងពួងមានសាវកឈ្មោះថានន្ទៈនឹងប្រពុតពីអតីតណាមានសាវកឈ្មោះនន្ទៈតថាគតបានពោលបង្កាច់ព្រះសាវកដែលឈ្មោះថានន្ទៈនោះទៅបានត្រាច់ទៅក្នុងនរកអស់កាយូពោលបង្កាច់ទៀតពោលបង្កាច់តថាគតត្រាច់ស្គត់ទៅក្នុងនរករហូតអស់កាយូដល់ទៅ10000ឆ្នាំបាននៅភាពជាមនុស្សហើយបានទទួលការពោលបង្កាច់សន្ធឹកសន្ធប់មិនមែនតែរឿងនឹងមួយទេណាពោលបង្កាច់ច្រើនរឿងទៀតព្រោះកម្មដែលនៅសេះសល់នឹងឯងនាងចេញចាក់មាននវិការបានពោលបង្កាច់ទថាគតដោយពាក្យដែលមិនពិតចំពោះមុខមហាជនណាហ្នឹងរឿងទី2ណាទី3ណាតេតងនឹងនាងសន្តរីចឹងណាក្នុងជាតិតៃតៃក្នុងកាលនោះតថាគតនឹងជាអ្នកលេងណាពាក្យអ្នកលេងយើងស្ដាប់បានហើយណាគឺសំដៅថាមិនល្អទេអ្នកលេងហ្នឹងលេងស្រាលេងស្រីអីទៅចឹងទៅលេងអីខ្លះបែងអីចឹងណាណាឈ្មោះថាមុនាលេបានពោលបង្កាត់ព្រះបជ័យកពុទ្ធទ្រង់តនាមសុរភីណាសុរភីណាទៅព្រះបជ័យកពុទ្ធពោលបង្កាត់ព្រះបជ័យកពុទ្ធណាដែលជាបុគ្គលមិនប្រទូព្រះបជ័យកពុទ្ធជាបុគ្គលមិនប្រទូហើយទៅពោលបង្កាត់ព្រះអង្គព្រោះវិបាកនៃកម្មនោះថាគាត់ត្រាច់ទៅក្នុងនរកអស់កាលយូរសោយទុក្ខវេទនាជាច្រើនពាន់ឆ្នាំដោយណាមានការសេះសល់នៅផលវិបាកនៃកម្មនោះក្នុងភពចុងក្រោយនេះតថាគតបានទទួលការពោលបង្កាត់ព្រោះហេតុរឿងនាងសន្តរី
នឹងរឿងរ៉ាវហ្នឹងយើងជ្រាបហើយពួកហ្នឹងសិតតែចំណែនចាប់ចែកនាងសន្តរីហ្នឹងតណាហើយសម្លាប់នាងសន្តរីកប់ក្នុងវត្តជាតពន្ធខ្លួនឯងហើយចោទថាព្រះតថាគតហ្នឹងប្រព្រឹត្តអសធម៌ហ្នឹងហ្នឹងហើយហើយភិក្ខុទាំងឡាយចង់បិទបាំងគ្រូរបស់ខ្លួនបានសម្លាប់នាងសន្តរីនឹងចោលកប់ក្នុងវត្តជាតពន្ធលើកឡើងនៅពាក្យមួយបង្កាត់អញ្ចឹងហ្នឹងហើយរឿងរ៉ាវហ្នឹងរកឃើញតាមក្រោយទេប៉ុន្តែថាវាកើតរួចហើយពាក្យចោលប្រកាន់ហ្នឹងវាមានអញ្ចឹងហើយយើងគិតមិនឲ្យគិតកុំឲ្យវាមានឮចេះឮអញ្ចោះយ៉ាងម៉េចទៅយើងនឹងណាហ្នឹងឯងអប់រំចិត្តឲ្យបានស្រួលទៅរឿងអីត្រូវមានវាមានហើយត្រូវកើតឡើងអញ្ចឹងប៉ុន្តែយើងសិក្សាអប់រំកំណត់ឧបាទានខន្ធដោយអំណាចបញ្ញាក្នុងបច្ចុប្បន្នទៅតាមហ្នឹងឯងមិនទុកទល់ជាមួយរឿងរ៉ាវក្នុងគុកក្នុងវដ្តសង្សារហ្នឹងណាហើយមកដល់ទី4ចឹងណាទី4តកតងនឹងរឿងនាងសន្តរីហ្នឹងដែរប៉ុន្តែរឿងដែលគេជេរគេបន្តិចដែលព្រះអង្គហើយនឹងភិក្ខុ500អង្គចឹងតថាគតជាព្រាមក្នុងកាលនោះគឺថារៀនជាប់ហើយណាហ្នឹងហើយនៅគម្ពីរព្រាបហ្នឹងមានមហាជនសក្ការៈបូជាច្រើនណាស់ថាគាត់បានបង្រៀនមុនដល់មាណព500នាក់ក្នុងព្រៃធំក្នុងកាលនោះមានអីសីដែលខ្លាំងក្លាសម្រាប់អភិញា5មានរិទ្ធច្រើនមកនៅក្នុងទីនោះថាគាត់នឹងឯងឃើញអីសីនោះហើយមានចិត្តចំណែនក៏បានពោលបង្កាត់ណាចំពោះបុគ្គលដែលមិនបានបន្ទុះសរាយនឹងថាជាអ្នកបរិភោគកាមណាពោលប្រកាសអញ្ចឹងហ្នឹងឯងយើងបានប្រាប់ដល់សិស្សទាំងអស់ទៀតថាអីសីនេះជាអ្នកបរិភោគកាមណាកាលដែលយើងបានប្រាប់ហើយមាណពទាំងអស់ដែលជាសិស្សហ្នឹងក៏ជឿតាមហើយមាណពទាំងអស់ហ្នឹងបានត្រាច់ទៅភិក្ខាគ្រប់គ្នាតាមទេសកលហើយប្រាប់ដល់មហាជនទៀតតាមដល់មហាជនថាអីសីនេះបរិភោគកាមក៏ណាហ្នឹងហើយដល់អញ្ចឹងទៅវាមានវិបាកកម្មនឹងឯងអញ្ចឹងដែលធ្វើឲ្យពួកនិក្រន់ផ្សែងស្របនាងកន្តរីនៅក្នុងក្រុងសាវត្ថីហ្នឹងហើយលើកឡើងនៅរឿងពោលបង្កាច់អីហ្នឹងទៅអ្នកស្រុកជឿតាមហើយក៏ជេរព្រះវិខសង្ឃអីហ្នឹងមានអញ្ចឹងមានពួកអ្នកស្រុកបថុជនបរិស័ទរបស់ពួកនិក្រន់អីហ្នឹងអ្នកស្រុកអីទាំងអស់គ្នាហ្នឹងហើយប៉ុន្តែនេះគឺព្រោះវិបាកនៃកម្មនោះវិខ500អង្គនេះឯងទៅបានទទួលការពោលបង្កាច់ជាមួយគ្នាទាំងអស់ព្រោះហេតុរឿងនាងសន្តរីហ្នឹងហ្នឹងទី4ទាំងទី5ណាឬអីទី5ទៅណា1 2 3ណា45រឿងថ្មចឹងថ្មណាហ្នឹងហើយកាលពីជាតិមុនទៅថាគាត់នឹងបានសម្លាប់ប្អូនប្រុសដែលផ្សេងមេត្តាព្រោះហេតុនៃទ្រពណាហ្នឹងហើយតែបីដាទៅទីរំគាត់ទៅហើយណាព្រោះហេតុទ្រពដើមទ្រពគ្នា
ណាត្រូវបោកប្អូននឹងទៅនឹងថ្មស្លាប់ទៀតណាមហ្នឹងហើយគឺថាយើងបានតែបោកទៅនឹងថ្មណាមឲ្យស្លាប់ណាគឺក្នុងជាតិមុនហ្នឹងយើងបានសម្លាប់នឹងឯងហើយព្រោះវិបាកនៃកម្មនោះទេវតតក៏បានពមៀលថ្មមកត្រូវនឹងជើងតថាគតណាហ្នឹងហើយមេជើងចឹងណាមេជើងខ្នងមេជើងរបស់តថាគតហ្នឹងឯងអាហ្នឹងរឿងទេវតតចឹងណាហើយទី6ទី6រឿងអីទេទី6ណាទី6ហ្នឹងគឺថាសោយទុក្ខវេទនាហ្នឹងណាក្នុងការមុនតថាគតនឹងឯងជាក្មេងលាក់លេងនៅតាមផ្លូវធំមួយនៅក្មេងណាត្រាប់តែឃើញព្រះបជាកពុទ្ធនិមន្តមកតាមផ្លូវហ្នឹងក៏គប់ដំថ្មទៅប៉ះទៅលើខ្នងប្របាទរបស់ព្រះបជាកពុទ្ធនោះឯងចឹងព្រោះវិបាកនៃកម្មនោះក្នុងភពចុងក្រោយនេះតើព្រះទេវទត្តនឹងឯងបានប្រកបទៅដោយនាយខ្មាំធ្នូដើម្បីសម្លាប់តថាគតតកតងទៅនឹងរឿងនាយខ្មាំធ្នូទៀតទៀតដើម្បីឲ្យមកបាញ់ព្រះអង្គហ្នឹងណារឿងទី7ក្នុងការមុនតថាគតនឹងឯងគឺថាជាមរតម្រៃណាបានធ្វើតម្រៃនឹងឲ្យក្រោតទៅនឹងព្រះបជាកមុនីដ៏គង់គួចដែលកំពុងតែនិមន្តបិណ្ឌបាតនោះឯងណាព្រោះវិបាកនៃកម្មនោះបានជាតម្រៃណាឡាករីដែលកាចនោះឯងបានចូលមកដើម្បីជន់តថាគតនឹងឯងចឹងក៏ណាប៉ុន្តែមេត្តាបារមីមេត្តាធម៌របស់ព្រះអង្គចាប់ផ្សាយទៅចឹងណាជួយតម្រៃនឹងបានទៀតក៏ណានឹងឯងនៅក្នុងក្រុងរាជគ្រឹះណារឿងរ៉ាវហ្នឹងហើយយើងក៏បានជ្រាបដែរគ្រាន់តែយើងដឹងគោលគោលណាគឺថាក្នុងរឿងទី8ហ្នឹងគឺរឿងដំរីណាឡាចារីហ្នឹងមកពីព្រះអង្គក្នុងកាលនោះជាមរដំរីបានញ៉ាំងដំរីឲ្យក្រោតនឹងព្រះបជាកពុទ្ធនឹងឯងទុះទៅរួព្រះបជាកពុទ្ធហ្នឹងដែលកំពុងតែនិមន្តបិណ្ឌបាតនោះរឿងទី8តថាគតជាអ្នកដើរអ្នកធ្វើដំណើរណាហ្នឹងហើយហើយបានសម្លាប់មនុស្សទាំងឡាយដោយលំពេងហ្នឹងណាដោយវិបាកនៃកម្មនោះតថាគតបានឆេះនៅក្នុងនរកយ៉ាងក្រៃលែងដោយឆេះណានៃកម្មនោះមកដល់ឥឡូវនេះថាគតនឹងឯងទៅត្រូវជាស្បែកណាខ្នងជើងកថាគតនោះឯងពីព្រោះកម្មនៅមិនស្អន់អស់ទៅណាហ្នឹងឯងរួចពីនរកមកត្រូវជាស្បែកណងជើងដែលត្រូវរបួសដោយពេទ្យជីវកោមារផុតហ្នឹងទី9ណាតថាគតគឺជាកូនអ្នកចាប់ត្រីណាកូនអ្នកបងសំណាញ់ចាប់ត្រីហ្នឹងឯងហើយបានឃើញត្រីទាំងឡាយដែលត្រូវគេសម្លាប់ហើយក៏ញ៉ាំងសោមនស្សត្រេកអរឲ្យកើតឡើងត្រេកអរនឹងត្រីដែលគេចាប់ទៅណាព្រោះជាកូនណាជាកូនកូនអ្នកនេសាទហ្នឹងព្រោះវិបាកនៃកម្មនោះ
ការឈឺបតីសៈបានកើតមានដោយតថាគតក្នុងគ្រាដែលវិទូរភៈនឹងឯងណាបានធ្វើដំណើរទៅសម្លាប់ពួកសក្យៈកណាហ្នឹងឯងគឺព្រះអង្គយាងមកគង់នៅកណ្ដាលថ្ងៃណាដើម្បីហាមឃាត់ពួកវិទូរភៈហ្នឹងចឹងបែកលើកហើយព្រះអង្គអពាកវិស័យឆ្លាក់ហ្នឹងដោយវិបាកកម្មគ្រាន់តែព្រះអង្គសោមនស្សត្រេកអរនឹងម៉ែឪអីអីហ្នឹងដែលចាប់ត្រីបានសម្លាប់ត្រីហ្នឹងគ្រាន់តែអរឯណាហ្នឹងហើយអរហ្នឹងជិះក្បាលហ្មងចឹងណាពេតបសិយសៈហ្នឹងទី10គឺតថាគតហ្នឹងបានជេរព្រះសាវកទាំងឡាយនៃព្រះសម្មាសម្ពុទ្ធក្នុងសាសនានៃព្រះអង្គព្រះនាមផុសសៈថាពួកលោកទាំងឡាយនឹងឯងចូលស៊ីបាយអង្ករក្រហមវិញប្រសើរជាងស៊ីបាយស្រូវសាលីជាពាក្យជានឹងកើតឡើងអញ្ចឹងចឹងដោយវិបាកនៃកម្មនោះតថាគតក៏បានសោយនៅបាយអង្គរក្រហមរហូត3ខែនៅឯវេរញ្ញក្រាមចឹងព្រោះថាក្នុងគ្រានោះតថាគតដែលព្រាមបាននិមន្តហើយក៏បានគង់ចាំព្រះវស្សានៅវេរញ្ញក្រាមនឹងវស្សាទី12ចឹងកណាទី12ណាហ្នឹងហើយហ្នឹងទី10ទី11កណាកាលដែលព្រះអង្គកើតជាអ្នកបដាលណាមិនជាអ្នកវាយតបអីគេទេប៉ុន្តែកាលហ្នឹងព្រះអង្គប្រកែដាល់ហើយមានអ្នកបដាលម្នាក់គេឯងក្អាងវាយអ្នកស្រុកអ្នកភូមិឯងអញ្ចឹងទៅព្រះអង្គក៏ណាបញ្ចេញកម្លាំងតិចទៅចាប់លើកអ្នកបដាលនឹងឡើងលើទៅណាព្រះអង្គខ្លាំងព្រះអង្គជាបកុលតឿប៉ុន្តែខ្លាំងចាប់លើគេតលាក់មកអុកក្បាលជាគង់ចំជាកេះណាយនោះឆ្រែកចំនៀលទៅនឹងដីហ្នឹងឯងដោយវិបាកនៃកម្មនោះគឺបានជាតថាគតនឹងឈឺខ្នងរឿយរឿយទៅណាហ្នឹងឯងការឈឺខ្នងរឿយរឿយហ្នឹងមានដល់តថាគតហើយបានដល់ទី12នេះកាលដែលតថាគតរក្សារោគជាបារោគឲ្យកូនជាថៃណាហ្នឹងឯងចឹងគឺថាជាហើយគេមិលគុណគេអញ្ចឹងទៅព្រះអង្គក៏ដាក់ថ្នាំណាដាក់ថ្នាំឲ្យគេណាឲ្យកូនជាថៃទៀតចឹងណាដាក់កូនជាថៃហ្នឹងដោយបាក់នៃកម្មនោះរោគណាធ្លាក់